សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Rika Gaming YT2 ទាំងអស់គ្នាអ្នកគ្នាច្បាស់ជាធ្លាប់ស្គាល់ឈ្មោះ Channel នេះមកហើយយ៉ាអញ្ចឹងយ៉ាថ្ងៃនេះខ្ញុំនឹងមកធ្វើវីដេអូថ្មីនៅលើ Channel ថ្មីយ៉ានេះគឺជា Channel ថ្មីរបស់ខ្ញុំអ្នកគ្នាកុំភ្លេចជួយចុច Subscribe ចុច Like និងបើកសញ្ញាកណ្ដឹងនៅលើវីដេអូនេះម្នាក់មួយផងយ៉ាអញ្ចឹងអរគុណអ្នកគ្នាទុកជាមុនហើយថ្ងៃហ្នឹងដែរខ្ញុំនឹងមកបង្រៀនអ្នកទាំងអស់គ្នាពីរបៀប download Pojav Launcher នៅលើទូរស័ព្ទដៃយ៉ាដែលគេហៅថា Minecraft Java នៅលើទូរស័ព្ទដៃនេះគឺជា episode ទី1របស់ខ្ញុំអ្នកគ្នាកុំភ្លេចជួយចុច like subscribe បើកសញ្ញាកណ្ដឹងខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូសារថ្មីហ្នឹងទាំងទាំងអស់គ្នាយ៉ាអញ្ចឹងយ៉ាខ្ញុំនឹងមកធ្វើការបង្រៀនអ្នកទាំងគ្នាពីរបៀប download Minecraft Java នៅលើទូរស័ព្ទដៃអញ្ចឹងអ្នកគ្នាចូលទៅទាំងអស់គ្នាទៅជាដំបូងអ្នកគ្នាចូលមក Google Chrome អ្នកគ្នាវាយពាក្យថា Pojav Launcher ចាបន្ទាប់មកអ្នកចុច website នៅខាងលើហ្នឹងមក OK ពេលអ្នកគ្នាចុច website ហ្នឹងហើយអ្នកគ្នាអូសវាទៅខាងក្រោមអូអត់ទេទាំងអស់គ្នាគឺយើងត្រូវតែអូសទៅលើវិញកន្លែងនេះគឺខ្ញុំអូសច្រឡំព្រោះពេលដែលខ្ញុំបញ្ឈរទូរស័ព្ទទៅអាកន្លែងហ្នឹងវានៅខាងក្រោមវាអញ្ចឹងគ្នាទៅចំណាំពេលដែលអ្នកទាំងអស់គ្នាបញ្ចូលទូរស័ព្ទកន្លែងហ្នឹងនៅខាងក្រោមនេះចាំមើលខ្ញុំដាក់កន្លែងនេះអ្នកទាំងអស់គ្នាមើលកន្លែងហ្នឹងគឺខ្ញុំវែងហ្នឹងនេះចានេះអ្នកទាំងអស់គ្នាយ៉ាវែងអូសទៅណាOK អ្នកគ្នានេះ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 អញ្ចឹងកន្លែងហ្នឹងយើងអ្នកគ្នាត្រូវចំណាំអ្នកចុចកន្លែងហ្នឹងមក OK បន្ទាប់ពីអ្នកទាំងអស់គ្នាចុចកន្លែងហ្នឹងហើយអ្នកគ្នាត្រូវធ្វើមួយទៀតអ្នកគ្នាត្រូវអូសទៅក្រោមហើយដ្រូអាកន្លែងនេះអា3នេះអ្នកគ្នាយកអាលើគេមក OK នេះចុចលើនឹងមួយមកបន្តមកអ្នកគ្នាចុចទាញយកអ្នកគ្នាទាញយកអីអ្នកគ្នាច្បាស់ជាដំឡើង Pojav នឹងបានហើយគឺប៉ុណ្្នឹងហើយអ្នកគ្នាចុចទាញយកមក OK ហើយអ្នកគ្នាចុចមើលព័ត៌មានលម្អិតមកនេះអាហ្នឹងគឺខ្ញុំក៏ down ព្រោះអីខ្ញុំ down រួចទាំងអស់គ្នាយ៉ាហ្នឹងគឺយើង down បានអាកន្លែងហ្នឹងអ្នកគ្នាអ្នកទាំងអស់គ្នាត្រូវ down វាឲ្យពេញទាំងអស់គ្នាហើយអ្នកគ្នាចុចដំឡើងវាមកគឺបានហើយយ៉ាកន្លែងហ្នឹងគឺខ្ញុំបិទ record វីដេអូលឿនពេកសូមអធ្យាស្រ័យទាំងអស់គ្នាផងយ៉ាហើយបើសិនជាវីដេអូ OK ហ្នឹងហើយអ្នកទាំងអស់គ្នាវីដេអូខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយក៏សូមអរគុណអ្នកគ្នាខ្លាំងមែនទែនដែលចំណាយពេលវេលាដ៏មានតម្លៃចូលមកទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់យ៉ាហើយអរគុណអ្នកគ្នាខ្លាំងមែនទែនដែលបាន subscribe ចុច like លើវីដេអូមួយនេះទុកជាមុនផងដែរយ៉ាអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាអ្នកគ្នាbye bye.